ខ្ញុំមិនអាចប្រៀបធៀបអ្នកទៅនឹងកូនប្រុសរបស់អ្នកបានទេនៅថ្ងៃអនាគតកូនប្រុសរបស់អ្នកអាចជាប្រធានភូមិឬជាអ្នកដឹកនាំភូមិប្រសិនបើអ្នកធ្វើដំណើរត្រឡប់ទៅផ្ទះវិញសូមមករកខ្ញុំជាបន្ទាន់ខ្ញុំយល់ស្របនឹងអ្នកចូលឲ្យអសុទ្ធវិញ្ញាណដល់បរិសុទ្ធចំណាស់វាជាវត្ថុខាងក្រៅអ្នកព្យាយាមហ្វឹកហាត់ខ្លួនឯងវានឹងប្រសើរជាងក្មេងៗនៅក្នុងភូមិដែលត្រូវបានជ្រើសរើសសូមមកសារជំនាញប្រយុទ្ធពេលពួកគេចូលទៅខាងក្នុងពួកគេនឹងត្រូវជ្រើសរើសជំនាញប្រយុទ្ធដោយខ្លួនឯងក្មេងស្រីនេះព្រួយបារម្ភអំពីវីរៈបុរសប្រសិនបើអ្នកជ្រើសរើសជំនាញប្រយុទ្ធខុសខ្ញុំខ្លាចថានឹងមានរឿងអាក្រក់កើតឡើងពេលមេភូមិបើកទ្វារពួកគេមានអារម្មណ៍ថាវាស្ងាត់ឈឹងគ្មានអ្វីសោះមានបុរសម្នាក់បាននិយាយថាបន្ទាប់ពីចូលទៅខាងក្នុងគាត់នឹងកាត់បន្ថយការរំខានទាំងអស់ជ្រើសរើសជំនាញប្រយុទ្ធដែលសមស្របសម្រាប់ការហ្វឹកហាត់របស់អ្នកឆាំងឈឹងគឺជាអ្នកដំបូងគេដែលចូលគ្រូពេទ្យនេះមានវត្តជីវិតដំណាក់កាលទី2គឺដូចជាវីរៈបុរសកម្លាំងរបស់គាត់គ្មានអ្វីក្រៅពីវីរៈបុរសនោះទេពេលមនុស្សគ្រប់គ្នាចូលមកខាងក្នុងពូស៊ុយបានប្រាប់មនុស្សគ្រប់គ្នាឲ្យបិទភ្នែកហើយជ្រើសរើសជំនាញប្រយុទ្ធផ្ទាល់ខ្លួនរបស់អ្នកមនុស្សគ្រប់គ្នាលើកលែងតែអ្នកធ្វើសមាធិបិទភ្នែកអ្នកត្រូវតែជ្រើសរើសជំនាញប្រយុទ្ធផ្ទាល់ខ្លួនរបស់អ្នកដើម្បីពង្រឹងជំនាញប្រយុទ្ធផ្ទាល់ខ្លួនរបស់អ្នកប៉ុន្តែជំនាញប្រយុទ្ធដែលវីរៈបុរសបានរកឃើញវាជាជំនាញពណ៌លឿងកម្រិតទាបវាជារឿងដ៏គួរឲ្យសោកស្ដាយណាស់មិនថាអ្នករកវាខ្ពស់ប៉ុណ្ណាក៏ដោយក៏រកមិនឃើញដែរពេលមនុស្សគ្រប់គ្នាបើកភ្នែកឡើងពួកគេអាចសម្គាល់បានជំនាញប្រយុទ្ធកម្រិតមធ្យមដល់កម្រិតខ្ពស់បន្ទាប់មកមេភូមិបានប្រាប់អ្នករាល់គ្នាឲ្យរាយការណ៍ពីជំនាញប្រយុទ្ធផ្ទាល់ខ្លួនរបស់ពួកគេប៉ុន្តែមិនអនុញ្ញាតឲ្យរឿងនេះត្រូវបានបង្ហាញដល់អ្នកដទៃទេពូស៊ុយបានពិនិត្យមើលជំនាញប្រយុទ្ធរបស់ក្មេងស្រីម្នាក់នេះក្មេងស្រីម្នាក់នេះមានសមត្ថភាពផឹកទឹកតារាខ្មៅវាជាជំនាញប្រយុទ្ធសម្ងាត់ដែលពិបាករកណាស់ចំពោះជំនាញប្រយុទ្ធរបស់វីរៈបុរសវិញវាគឺជាជំនាញដើមមូលដ្ឋានមួយប៉ុន្តែតើកម្រិតទាបបំផុតគឺជាអ្វីមនុស្សគ្រប់គ្នាសើចចំអកឲ្យវីរៈបុរសខ្ញុំគិតថាវាជាសំណាងអាក្រក់របស់វីរៈបុរសគាត់ពិតជាបានជ្រើសរើសជំនាញប្រយុទ្ធពណ៌លឿងកម្រិតទាបមែនទេពូស៊ុយបាននិយាយដូច្នេះវាអាស្រ័យលើរបៀបដែលអ្នកប្រយុទ្ធនឹងមានពីកម្រិតទាបទៅកម្រិតខ្ពស់ប្រសិនបើអ្នកអាចហ្វឹកហាត់ជំនាញដើមមូលដ្ឋាននេះបានបន្ទាប់មកអ្នកនឹងអាចហ្វឹកហាត់ជំនាញផ្សេងទៀតនៅពេលក្រោយថ្ងៃស្អែកអ្នកអាចចាប់ផ្ដើមហ្វឹកហាត់បានតើអ្នកណានឹងអាចផ្សំជំនាញប្រយុទ្ធជាមូលដ្ឋានជាមុនសិនឬមានសមត្ថភាពឈានដល់កម្រិតទាបនឹងទទួលបានពរជ័យនៃជីវិតមនុស្សគ្រប់គ្នាបានត្រឡប់ទៅផ្ទះវិញដើម្បីរៀបចំខ្លួនវីរៈបុរសមិនមានអារម្មណ៍សោកស្ដាយទេថាគាត់ទទួលបានជំនាញដើមមូលដ្ឋានខ្ញុំពិតជានឹងហ្វឹកហាត់ជំនាញដើមមូលដ្ឋានខ្ញុំនឹងមិនទុកឲ្យវាខ្លាយជារបស់គ្មានប្រយោជន៍នៅក្នុងដៃរបស់ខ្ញុំឡើយក្មេងស្រីម្នាក់នេះបានមកប្រាប់វីរៈបុរសតើអ្នកចង់ឲ្យខ្ញុំបង្រៀនអ្នកពីរបៀបផឹកទឹកត្រាខ្មៅទេយកមុខរបស់អ្នកមកជិតវីរៈបុរសថើបខ្ញុំបន្តិចវីរៈបុរសបាននិយាយថាមិនអីទេខ្ញុំនៅមានជំនាញផ្សេងទៀតដែលត្រូវហ្វឹកហាត់កុំភ្លេចថាពុកខ្ញុំជាមេភូមិកាត់ទៅមកខាងនៃភ្នំដ៏ពិសិដ្ឋអ្នកចម្បាំងរូបនេះបាននិយាយក្នុងនាមជាវីរៈបុរសនៃភ្នំនេះត្រូវមានសមត្ថភាពនៅម្នាក់ឯងតាំងពីក្មេងគាត់បានផ្ដល់និមិត្តសញ្ញានេះដល់យុធានវាគឺជាផ្កាយថ្មីមួយដែលលេចធ្លោនៅលើភ្នំនេះហើយនៅពេលអនាគតវាអាចនឹងក្លាយជាព្រះសង្ឃទ្រង់បានបញ្ជាឲ្យពួកគេទាំងពីរនាក់នាំក្មេងស្រីទាំងអស់ទៅកាន់ទីក្រុងយន្តហឺដើម្បីលុបបំបាត់ពូជឈាមអាក្រក់អ្នកណាកំពុងបំផ្លាញពូជមនុស្សអ្នកណាអាចសម្លាប់ពូជឈាមអាក្រក់បានច្រើនជាងគេនិងទទួលបានថ្មព្រលឹងជាច្រើនជារង្វាន់យុធានខឹងយ៉ាងខ្លាំងពូជឈាមអាក្រក់ខ្សោយគ្មានវិធីណាដើម្បីគេចផុតពីដៃរបស់យើងទេអ្នកចម្បាំងចង់បានព័ត៌មានអំពីការកើនឡើងនៃពូជពងអាក្រក់អ្នកចម្បាំងរីករាយក្នុងការផ្ដល់ព័ត៌មានស្គាល់ពួកគេស្គាល់យើងយុធានបានប្រាប់អ្នកចម្បាំងយើងមិនចាំបាច់ប្រុងប្រយ័ត្នខ្លាំងពេកទេដរាបណាយើងធ្វើតាមការបណ្ដុះបណ្ដាលគ្មានវិធីណាដែលយើងមិនអាចដោះស្រាយវាបានឡើយអ្នកសហការជាមួយខ្ញុំទោះបីជាស្ដេចអាក្រក់លេចឡើងក៏ដោយវាមិនពិបាកពេកសម្រាប់សមត្ថភាពរបស់យើងទេអ្នកនិយាយច្រើនពេកហើយអ្នកក្រអឺតក្រទមណាស់អ្នកចម្បាំងបានសុំឲ្យអ្នកទាំងពីរត្រៀមខ្លួនយុធានបានប្រាប់អ្នកចម្បាំងថាខ្ញុំនឹងការពារនាងអ្នកមិនចាំបាច់ធ្វើវាទេខ្ញុំនឹងមើលថែវាខ្ញុំមិនចង់ឲ្យដៃរបស់អ្នកកខ្វក់ទេអ្នកចម្បាំងមិនចង់ឲ្យយុធានធ្វើបែបនេះទេយើងនឹងទៅវឹកហាត់ខ្ញុំមិនទាន់បានចេញទៅលេងទេមើលទៅដូចជាយុធានចូលចិត្តនាងអ្នកដឹងពីរបៀបនិយាយនៅលើភ្នំនេះមានព្រះសង្ឃជាច្រើនព្រះសង្ឃដែលមកទីនេះដើម្បីវឹកហាត់ពួកគេមានជំនាញខុសៗគ្នាអ្នកចម្បាំងក៏បានវឹកហាត់ផងដែរគាត់បានវឹកហាត់ពួកគេយ៉ាងលំបាកគាត់មិនបានឲ្យពួកគេសម្រាកទេគាត់រត់លឿនណាស់ហេតុអ្វីបានជាព្រះសង្ឃអង្គនេះមកយឺតម្លេះពួកគេកើតនៅក្នុងភូមិតែមួយហេតុអ្វីបានជាជំនាញរបស់ពួកគេខុសគ្នាខ្លាំងម្ល៉េះគាត់ប្រហែលជាបានវឹកហាត់កាន់តែខ្លាំងគាត់ជាឪពុករបស់គាត់នឹងពង្រឹងខ្លួនឯងឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបន្ទាប់គឺការវឹកហាត់ជំនាញរបស់មនុស្សម្នាក់បងស្រីដ៏ស្រស់ស្អាតបានប្រាប់អ្នករាល់គ្នាថាអ្នកមានអំណាចផ្លូវចិត្តខុសៗគ្នាមិនថាជាឈើទឹកភ្លើងអ្វីៗទាំងអស់គឺខុសគ្នាប្រើអំណាចរបស់អ្នកដើម្បីជ្រើសរើសជំនាញប្រយុទ្ធដែលស័ក្តិសមបំផុតសម្រាប់អ្នកទោះបីជាតួឯកនឹងជ្រើសរើសជំនាញប្រយុទ្ធដែលជាមូលដ្ឋានក៏ដោយហើយពូធ្លាប់និយាយថាវាអាចត្រូវបានប្រែក្លាយទៅជាជំនាញប្រយុទ្ធដ៏ល្អឥតខ្ចោះអាចអាស្រ័យលើភស្តុតាងរបស់មនុស្សម្នាក់តួឯកត្រូវបានហ្វឹកហាត់ជំនាញប្រើប្រាស់ដាវមិនថាជាចលនាឬការវាយប្រហារនោះទេអំណាចដាវរបស់តួឯកអាចបំផ្លាញថ្មបានប៉ុន្តែឥឡូវនេះតួឯកយល់ពីជំនាញមូលដ្ឋានហើយប៉ុន្តែអាចមានការកែតម្រូវបន្តិចបន្តួចតួឯកកត់សម្គាល់ខ្លួនឯងរាល់ពេលដែលគាត់ហ្វឹកហាត់វាដូចជាមានស្រមោលមួយកំពុងរំកិលនៅក្នុងក្បាលរបស់តួឯកជួយធ្វើឲ្យតួឯកអនុវត្តលឿនជាងមុនដែលស្រមោលនោះមិនមែនជាស្រមោលរបស់អ្នកណាម្នាក់ទេវាមកពីប្អូនប្រុសតូចនេះគឺជាព្រះនាងដែលជួយវឹកហាត់តួឯកប្អូនប្រុសតូចជួយតួឯកអនុវត្តជំនាញប្រើដាវដែលប្អូនប្រុសតូចក៏គិតអំពីជំនាញប្រយុទ្ធជាមួយមនុស្សដែរវាដូចជាល្បែងរបស់ក្មេងៗអញ្ចឹងបន្ទាប់ពីមនុស្សគ្រប់គ្នាវឹកហាត់ចប់មនុស្សគ្រប់គ្នាក៏មកជួបជុំគ្នាដែលមនុស្សទាំង5នាក់នេះគឺជាមនុស្សខ្លាំងបំផុតនៅក្នុងភូមិពួកគេជាតំណាងភូមិដើម្បីចូលរួមក្នុងការប្រកួតប្រជែងដណ្ដើមតំណែងជាអ្នកដឹកនាំ
ចាញ់ឆាំងឈុងស្អាតណាស់ឲ្យអ្នករាល់គ្នាជ្រើសរើសអ្នកណាដែលនឹងធ្វើជាមេក្រុមប្អូនស្រីតូចម្នាក់នេះបានជ្រើសរើសតួឯកពីព្រោះនាងចូលចិត្តតួឯកប៉ុន្តែប្អូនស្រីតូចម្នាក់នេះបានជ្រើសរើសឆាំងឈុងពីព្រោះនាងក៏ចូលចិត្តឆាំងឈុងដែរវាគួរឲ្យអស់សំណើចណាស់នៅទីបញ្ចប់អ្នកដែលបានក្លាយជាប្រធានក្រុមគឺឆាំងឈុងមេភូមិបាននិយាយថាថ្ងៃស្អែកមនុស្សគ្រប់គ្នាគួរតែមកជួបជុំគ្នានៅទីនេះដើម្បីទទួលបានអាវុធសំខាន់តួឯកក៏បានឃើញផងដែរថាឆាំងឈុងនឹងក្លាយជាប្រធានក្រុមភូមិរបស់យើងតែងតែមានកេរ្តិ៍ឈ្មោះល្អខាងសាមគ្គីភាពដូច្នេះដើម្បីរក្សាតំណែងជាប្រធានភូមិវាមិនល្អសម្រាប់ឆាំងឈុងទេព្រោះគាត់នៅមានការបណ្ដុះបណ្ដាលច្រើនទៀតមេភូមិបានប្រាប់តួឯកឲ្យប្រយ័ត្នមនុស្សមកពីភូមិពីព្រោះភូមិនេះតែងតែចង់ឈ្នះភូមិរបស់យើងចាត់ទុកថាជាគូប្រជែងដ៏គួរឲ្យខ្លាចកុំធ្លាក់ក្នុងអន្ទាក់របស់នរណាម្នាក់ឡើយអនុញ្ញាតឲ្យនរណាម្នាក់បញ្ឆោតអ្នកម្ដងទៀតឈប់ទៅវាមិនល្អទេតួឯកនៅតែចងចាំរឿងកាលពីអតីតកាលនៅតែចងចាំប្អូនស្រីតូចនោះរឿងរ៉ាវជីវិតរបស់នាងតួឯកស្រីមានទំនុកចិត្តខ្លាំងណាស់មិនថាគូប្រជែងជានរណានោះទេគាត់នឹងទទួលបានតំណែងជាប្រធានក្រុមនៅពេលព្រឹកមនុស្សគ្រប់គ្នាបានមកជួបជុំគ្នានៅរោងចក្រផលិតអាវុធដើម្បីជ្រើសរើសអាវុធផ្ទាល់ខ្លួនអ្នកដែលយកអាវុធមកឲ្យពួកគេជ្រើសរើសគឺឪពុករបស់ឆាំងឈុងប៉ុន្តែអាវុធទាំងនេះមិនមានគុណភាពល្អទេឪពុកបានប្រាប់ឆាំងឈុងប្រសិនបើអ្នកចង់បានអាវុធដ៏រឹងមាំនិងគុណភាពល្អត្រូវតែមានរបស់ដំបូងវាជាលុយតើវាមានតម្លៃទេបុរសចំណាស់បានអះអាងថាវាជាច្បាប់ភូមិមិនថាកូនប្រុសនិយាយអ្វីក៏ដោយគាត់មិនអនុញ្ញាតឲ្យគាត់ជ្រើសរើសរបស់ល្អទេប៉ុន្តែតួឯកមានវិធីមួយគឺធ្វើឲ្យពួកគេមានអាវុធកាន់តែប្រសើរតួឯកបានសួរឪពុករបស់ឆាំងឈុងថាចូលយកអាវុធល្អៗទាំងអស់របស់ភូមិមកតើអ្នកចង់បានប៉ុន្មានខ្ញុំនឹងចេញថ្លៃឲ្យខ្ញុំទទួលបានថ្មវិញ្ញាណកម្រិតទាបមួយដែលជារបស់ដ៏មានតម្លៃសម្រាប់មនុស្សតើអ្នកហៅវាថាដូចម្ដេចតើវាជាលុយឬមាសអ្នកអាចហៅវាថាថ្មតែមួយបានអ្នកអាចទិញអាវុធបានទូទាំងភូមិឪពុករបស់ឆាំងឈុងមានទ្រព្យសម្បត្តិច្រើនណាស់ខ្ញុំចង់មានវាចាំបន្តិចសិនឪពុករបស់ឆាំងឈុងពេលគាត់ដឹងថាគាត់នឹងមានថ្មវិញ្ញាណគាត់បញ្ញាប់រកអាវុធល្អមួយសម្រាប់តួឯកក្នុងរយៈពេលដ៏ខ្លីគាត់បានយកអាវុធល្អមួយមកឲ្យមនុស្សគ្រប់គ្នាជ្រើសរើសមានច្រើនណាស់ក្នុងចំណោមពួកគេពេលពួកគេជ្រើសរើសអាវុធរបស់ពួកគេរួចរាល់បងស្រីរូបនេះក៏បានសុំឲ្យតួឯកហាត់ដែរប៉ុន្តែតួឯកមិនបានហាត់ទេខ្ញុំចង់ហាត់តែម្នាក់ឯងដើម្បីធ្វើឲ្យរាងកាយស្ថិតក្នុងស្ថានភាពល្អបំផុតតួឯកបានដើរចេញគាត់បានឃើញថាគាត់បានបាញ់ខ្លាកុំគិតចង់ធ្វើបាបគាត់អីហើយកុំគិតចង់ធ្វើបាបមនុស្សក្នុងភូមិអីចាប់ពីពេលនេះតទៅខ្ញុំនឹងទុកឲ្យអ្នកធ្វើជាបងប្រុសរបស់ខ្ញុំនឹងឲ្យអ្នកធ្វើជាបងប្រុសរបស់ខ្ញុំគាត់ជាស្រីតើអ្នកមិនមើលគាត់ទេឬបងប្រុសនោះនិយាយទេតើអ្នកណាចង់ខ្លាចជាបងប្រុសរបស់អ្នកខ្ញុំជាក្មេងស្រីគួរឲ្យស្រឡាញ់តួឯងនឹងបបបាញ់សត្វដើម្បីបង្កើនកម្លាំងរបស់គាត់ប៉ុន្តែគាត់បានមើលឆ្វេងស្ដាំមិនបានឃើញសត្វអ្វីទេតើពួកគេទាំងអស់គ្នាទៅណាអស់ហើយខ្ញុំធ្លាប់ឃើញច្រើនណាស់តួឯងក៏ធាត់ប្រហែលជាដោយសារតែកម្លាំងរបស់ខ្ញុំគាត់មិនហ៊ានចូលទៅជិតទេដែលមិនមែនជាការពិតទេសត្វទាំងនោះមានក្លិនដូចបងប្រុសនេះដូច្នេះគាត់មិនហ៊ានចូលទៅជិតទេនៅពេលដែលតួឯងចង់ជួបសត្វគាត់នឹងហៅពួកវាឲ្យមករកគាត់បានបញ្ចេញខ្យល់ខ្លាំងៗគាត់មិនបានបញ្ចេញខ្យល់ទេគាត់បានផ្ញើសញ្ញាមួយដើម្បីឲ្យសត្វចេញមកបន្ទាប់ពីនោះសត្វទាំងនោះក៏បានចេញមកតាមការស្នើសុំរបស់គាត់តួឯងបាននិយាយជាចុងក្រោយអ្នកទាំងអស់គ្នាបានមកដល់ហើយអ្នកភូមិក៏បានហ្វឹកហាត់យ៉ាងលំបាកផងដែរដែលជាភូមិនាងហៅដងគាត់ចង់ផ្ដួលតួឯកហើយទទួលបានតំណែងជាអ្នកដឹកនាំអ្នកភូមិបានហៅមកជុំគ្នាគាត់បានប្រាប់អ្នករាល់គ្នាការប្រកួតនេះគឺខុសគ្នាខ្លាំងណាស់ពីការប្រកួតលើកមុនអ្នកត្រូវតែនៅជាមួយក្រុមមកពីភូមិដទៃទៀតចូលទៅក្នុងវិស័យបរបាញ់បុរាណដើម្បីប្រយុទ្ធដើម្បីអំណាចខ្ពស់បំផុតបន្ទាប់ពីអ្នកចូលមិនត្រឹមតែត្រូវប្រកួតប្រជែងជាមួយមនុស្សមកពីភូមិផ្សេងទៀតទេប៉ុន្តែក៏ត្រូវប្រយុទ្ធជាមួយសត្វព្រៃផងដែរអ្នកណាអាចបរបាញ់សត្វបានច្រើនជាងគេនឹងទទួលបានពិន្ទុខ្ពស់បំផុតហើយនឹងក្លាយជាអ្នកដឹកនាំភូមិដែលជាវាបរបាញ់បុរាណគឺជាកន្លែងដែលបើកតែម្ដងក្នុងរយៈពេល100ឆ្នាំគ្មានការរឹតបន្តឹងលើការប្រគល់ប្រអប់ទូគ្រប់គ្នាពឹកនេះជារបស់សំខាន់សម្រាប់អ្នកភូមិព្រោះមានមនុស្សតិចណាស់ជាចុងក្រោយពួកគេក៏ចេញដំណើរអ្នកដែលត្រូវបានជ្រើសរើសពីភូមិនីមួយៗមកជួបជុំគ្នានៅកន្លែងបរបាញ់បុរាណហើយទ្វារក៏បើកចំហវាបរបាញ់បុរាណបើកចំហអ្នកដែលត្រូវបានជ្រើសរើសដើរចូលទៅក្នុងកន្លែងនេះបរិស្ថានមានលក្ខណៈធម្មជាតិខ្លាំងណាស់មានតែមនុស្សខ្លាំងៗប៉ុណ្ណោះប៉ុន្តែត្រូវប្រយ័ត្នចំពោះតំបន់នីងខោយុវជនរូបនេះមិនដែលភ្លេចឡើយអ្នកភូមិតែងតែនិយាយថាមនុស្សម្នាក់នេះជាមនុស្សអាក្រក់តាំងពីកំណើតមកទីនេះប្រហែលជាមានជាប់ពាក់ព័ន្ធនឹងវាដូច្នេះគាត់មានបំណងប្រើវិញ្ញាណទឹកដើម្បីចូលរួមក្នុងការប្រកួតប្រជែងនឹងប្អូនស្រីរបស់គាត់វាដូចជាសត្វចម្លែកអាក្រក់មួយដែលមុននេះតួឯកក៏ត្រូវបានគេបោកបញ្ឆោតដែរតួឯកគិតកុំឲ្យខ្ញុំឃើញមុខអ្នកអីខ្ញុំនឹងពាក់វាឲ្យអ្នកនេះជាគំនិតរបស់ខ្ញុំតួឯកបានប្រាប់គាត់ខ្ញុំនឹងទទួលបានតំណែងជាមេដឹកនាំប៉ុន្តែយុធានមិនជឿទេបាននិយាយថាតួឯកគឺជាមន់តំណែងជាអ្នកដឹកនាំត្រូវតែជារបស់ខ្ញុំពួកគេមិនទាន់ចូលទៅក្នុងព្រៃជ្រៅនៅឡើយទេព្រោះមានសត្វរត់ត្រង់ទៅរកពួកវាប៉ុន្តែភ្លាមនោះត្រូវបានវាយប្រហារអ្នកដែលមិនអាចប្រយុទ្ធបាននឹងត្រូវស៊ីមេដឹកនាំបានអញ្ជើញអ្នករាល់គ្នាដើម្បីបរបាញ់សេះព្រៃប៉ុន្តែបងប្រុសម្នាក់នេះបាននិយាយថាសេះព្រៃទាំងនេះរស់នៅក្នុងព្រៃកុំរញ៉េរញ៉ៃជាមួយវាដែលតួឯកមិនបានស្ដាប់វាគ្រាន់តែរស់នៅក្នុងព្រៃប៉ុណ្ណោះមានតិចតួចប៉ុណ្ណោះវាល្អព្រោះវានឹងធ្វើឲ្យយើងទទួលបានពិន្ទុខ្ពស់ផងដែរពួកគេមិនបានស្ដាប់ទេដូច្នេះយើងត្រូវតាមទាន់មិនថាពួកវារត់ទៅរកពួកវាប៉ុណ្ណាទេសេះព្រៃគ្រាន់តែរត់គេចខ្លួន
ទូឯកកំពុងឆ្ងល់ហេតុអ្វីបានជាសេះព្រៃទាំងនេះរត់គេចខ្លួនរត់តាមពួកវាប៉ុន្តែมันអាចតាមទាន់ពួកវាបានទេពួកវាទាំងអស់បានបាត់ខ្លួនមនុស្សគ្រប់គ្នាកំពុងឆ្ងល់ហេតុអ្វីបានជាសត្វទាំងនេះរត់ចេញពីពួកគេមានរឿងអ្វីកើតឡើងទូឯកបានគិតឡើងវិញដូចជាខ្ញុំធ្លាប់ឃើញរឿងនេះពីមុនមកប្រហែលជាវាដោយសារតែខ្ញុំប្រសិនបើខ្ញុំបំបីចេញពីក្រុមមុនអ្នកប្រហែលជាមានឱកាសបរបាញ់សត្វព្រៃឆាងឆេងសើចច្រើនណាស់ព្រោះគាត់មិនគិតថាទូឯកនឹងបំភ័យសត្វទូឯកបានដើរកាត់បន្ទាប់ពីខ្ញុំបែកគ្នាអ្នកអាចបរបាញ់សត្វព្រៃអ្វីដែលអ្នកអាចរកបានអ្នកត្រូវតែចែករំលែកជាមួយខ្ញុំប្រសិនបើក្នុងរយៈពេល1ថ្ងៃអ្នកមិនបានជួបសត្វព្រៃទេបន្ទាប់មកប្រសិនបើខ្ញុំទទួលបានអ្វីមួយខ្ញុំនឹងចែករំលែកវាជាមួយអ្នកឆាងឆេងក៏យល់ព្រមដើរកាត់ដែរក្មេងស្រីម្នាក់នេះក៏ចង់ទៅជាមួយទូឯកដែរប៉ុន្តែនាងមិនអាចធ្វើបានទេព្រោះនាងត្រូវទៅជាមួយបងប្រុសរបស់នាងមនុស្សគ្រប់គ្នាបានចេញដំណើរទុកឲ្យទូឯកទៅតែម្នាក់ឯងតាមពិតទៅទូឯកបានដឹងហើយសត្វទាំងនោះមិនហ៊ានចូលទៅជិតទេដោយសារតែជនជាតិចិនសត្វទាំងពីរបានចេញដំណើរពួកគេបានចេញដំណើរទៅក្នុងព្រៃជ្រៅដើម្បីជួបសេះអាយុ100ឆ្នាំប៉ុន្តែវាប្រហែលជាខ្លាំងជាងអាវុធធម្មតាទូឯកបានទៅប៉ះវាដែលអាចប្រើជាអាវុធពណ៌លឿងបានក្នុងពេលនេះមានសេះតូចមួយកំពុងសម្លឹងមើលទូឯកដែលវាមិនហ៊ានចូលទៅជិតទូឯកទេព្រោះមានសេះតូចមួយដែលពស់នេះមានពឹសខ្លាំងវាជាសត្វកម្រិតទី2ទូឯកបានបញ្ជាឲ្យពស់នេះវាយប្រហារទូឯកកំរងចាំយូរពេកទូឯកបានត្រៀមខ្លួនរួចរាល់ដើម្បីធ្វើសកម្មភាពហើយចូលមកត្រៀមខ្លួនរួចរាល់ដើម្បីចាត់វិធានការហើយរឿងរ៉ាវរបស់យើងនៅក្នុងវគ្គទី26-30វាបញ្ចប់នៅទីនេះខ្ញុំមិនអាចបន្តទៅមុខទៀតទេខ្ញុំឈឺបំពង់កខ្ញុំមិនអាចទ្រាំបានទេមុននឹងនិយាយលាកុំភ្លេចចុច like និង comment ផងคลิปបន្ទាប់នឹងបន្តយ៉ាងលឿនថ្ងៃនេះខ្ញុំត្រូវនិយាយលាហើយជួបគ្នាម្ដងទៀតនៅវីដេអូបន្ទាប់លាហើយ